ែក្រោយមកពេលវាកាត់នឹងគឺជាអត់ដែលចេះឈឺអីក៏ថាផ្ដាសាយតិចតួចពេលធ្លាក់ខ្យល់នេះហេមិនផ្ដាសាយពីមុនមកអត់ដែលចេះផ្ដាសាយទេចាល្អល្អកូនអត់ឈឺកូនអត់អីទាំងអស់